នេះនៅក្រោយខ្នងបឹងបឹងបឹងនេះប្រហែលជាបាក់ប្រហែលជា5គីឡូ4ជ្រុងបឹងនេះមួយចិញ្ចឹមប្រជាពលរដ្ឋបានច្រើនគ្រួសារនៅស្រុកនេះត្រីក៏សម្បូរពស់ក៏សម្បូរប៉ុន្តែពិសេសពស់ថ្លាន់សម្បូរពស់ថ្លាន់នៅនៅក្រុងក្រុងកប្លោកនោះធំមកបឹងនេះសម្បូរត្រីសម្បូរពស់អង្ការចេញពីកំពង់ធំមកនៅស្រុកនេះដំបងដំបងដើរពេញមកហ្នឹងដើររកតាមព្រៃអានាមមកតាមមាត់បឹងហ្នឹងដើររកសត្វដើររកតង្ហែនសកានេះតាមព្រៃអានាមហ្នឹងឥឡូវមានដើរខ្លះពស់សកាចាក់ឡប់ឡំប៉កមកតៃស្មឹងងាប់ចុយចាក់ឡើយអង្ការហ្នឹងនៅលាវចេះតែហ៊ានដើររកទៅត្រុកតាមដប់តាមព្រៃទៅដើរបាច់ត្រីតាមហ្នឹងឯងតាមព្រៃអានាមហ្នឹងឯងកាលហ្នឹងនៅលាវនៅអូស៊ីនឥឡូវក៏នៅលាវដែរនៅស៊ីនដែរបងគ្រាន់តែស៊ីនតម្រៃ